បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានគៀវីស្តូស្រីឆ្នាំ2500បាទជាប្រភេទឡានស្អាតបាទទៅតែនឹងកាត់បោកថ្មីៗក្រៅៗបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកបាទប្រភេទឡានគៀវីស្តូស្រីឆ្នាំ2000បាទជាមួយនឹងគៀវីស្តូពណ៌សបាទនៅថ្មីស្អាតបាទជាប្រភ
ឯកសារគ្រប់បាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2U3972 បាទឡាននេះនៅថ្មីនៅស្អាតតែម្ដងបាទជាប្រភេទឡានពណ៌សបាទពេញនិយមក្នុងការប្រើប្រាស់បាទហើយឡាននេះគឺម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទជាមួយនឹងម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងតែម្ដងបាទជើងក្រោមហាប់ណែនល្អបាទហើយជាមួយនឹងទឹកថ្នាំនេះគឺនៅភ្លឺរលោងមកបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកបាទប្រភេទឡាន Kia Visto ស៊េរីឆ្នាំ2000ពណ៌សអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានអត់មានបុកប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទជាមួយនឹងផ្នែកស្តុបវិញគឺនៅស៊ីនតែម្ដងបាទហើយយើងមើលជាមួយនឹងផ្នែកខាងក្រោយនេះបាទគឺមិនទាន់មានខូចខាតស្លេកស្លោអីទេបាទជាមួយនឹងទឹកថ្នាំសាច់ដែកបាទគឺនៅស្អាតសមរម្យបាទសម្រាប់ការប្រើប្រាស់បាទជាមួយនឹងប្រភេទឡាននេះបាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់បាទលក្ខណៈផ្លូវឆ្ងាយផ្លូវចិត្តបាទគឺមិនមានបញ្ហាទេបាទគឺធានាជូនថាឡានអែមតែម្ដងបាទមិនមានបញ្ហាបាទឬក៏ធ្វើទុកបាទផ្លូវចិត្តផ្លូវឆ្ងាយទេបាទម៉ាស៊ីននេះគឺអែមណាស់បាទរៀបចំតុបតែងឬរកជាស្រេចហើយពិសេសជាមួយនឹងឡានពណ៌សនេះគឺពេញនិយមតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំដែលឆ្លាញ់ពេញចិត្តឬក៏កំពុងតែស្វែងរកបាទប្រភេទឡាន Kia Visto ពណ៌សបាទអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាថាថ្មីហើយស្អាតតែម្ដងបាទបាទចឹងខ្ញុំបាននឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតបាទម៉ាស៊ីននេះគឺនៅស្ងាត់បាទជាមួយនឹងគ្រឿងជាប់ប្រព័ន្ធភ្លើងបាទអត់ទាន់មានខូចខាតឬក៏ស្រេកស្លោចំណុចណាទេបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំដែលកំពុងតែស្វែងរកបាទប្រភេទឡានបាទ Kia Visto បាទជាប្រភេទឡានថ្មីខាងស្អាតបាទជាមួយនឹងម៉ាស៊ីនអត់មានសាមអត់មានហើយបាទពិសេសជាមួយនឹងឡាននេះគឺស៊ីសាំងតិចបាទ100គីឡូស៊ីសាំងតែ5លីត្រប៉ុណ្ណោះបាទជាមួយនឹងការប្រើប្រាស់ផ្លូវឆ្ងាយផ្លូវចិត្តគឺមិនមានបញ្ហាទេបាទអញ្ចឹងរស់រានឡើងបាទប្រម៉ែបងប្អូនបាទកុំអោយជាមួយនឹងឡានដែលមានគុណភាពល្អតម្លៃទូថ្លៃសមរម្យបាទកន្លងហួសផុតទៅបាទបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញបាទជាមួយនឹងផ្នែកខាងក្នុងបន្ថែមទៀតជូនប្រម៉ែបងប្អូនបាទបាទយើងមើលជាមួយនឹងផ្នែកខាងក្នុងបងប្អូនបាទជាមួយនឹងសាច់ជាន់ជះបាទគឺមិនទាន់មានខូចខាតឬក៏ស្លេកស្លោអីទេបាទនៅថ្មីនៅស្អាតបាទអត់ទាន់មានពុកមានច្រេះបាទអត់ទាន់មានខូចខាតអីទេបាទហើយយើងមើលជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងការលេងតុបតែងស្រោមចង្កូតថ្មីស្អាតរួចរាល់ជាស្រេចតែម្ដងបាទជាមួយនឹងគ្រឿងជាន់នេះគឺអត់ទាន់មានខូចខាតទេណាបងប្អូនបាទនៅថ្មីមែនតើបាទពិសេសជាមួយនឹងក្លុកកលៀតបាទសាច់ជាន់ជាងទ្វាបាទអត់មានខូចខាតឬក៏បាក់បែកស្រេកស្លោអីទេបាទជាមួយនឹងសំពុកគឺទៅថ្មីស្អាតដូចគ្នាបាទអត់ទាន់មានលហែកឬក៏ទក់ចំណុចណាបាទហើយពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃសមរម្យបាទពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តអាចខកសាក់សួរឬក៏អាចប្រមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីហើយស្អាតហើយយកទៅប្រើប្រាស់ក្នុងការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយនេះគឺធានាជូនថាអែមតែម្ដងណាពុកម៉ែបងប្អូនឥឡូវយើងមកមើលផ្នែកខាងក្រោយវិញម្ដងបាទឥឡូវយើងមកមើលផ្នែកខាងក្រោយបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺជាប្រភេទបាទសាច់ដែកឬក៏ភេទសាច់ជាប់គឺឆ្លាស់ទលាយបាទបងប្អូនបាទអាចដាក់ឬក៏ផ្ទុកអីវ៉ាន់ក្នុងសម្ភារៈបានច្រើនបាទហើយជាមួយនឹងសាច់ដែកអត់ទាន់មានពុកមានច្រេះទេបាទសាច់ដែកគឺនៅស្អាតមែនតើបាទអត់ទាន់មានពុកមានច្រេះទេបាទហើយផ្នែកខាងក្រោយនេះគឺនៅស្អាតដូចគ្នាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូន
ដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ឬក៏កំពុងតែស្វែងរកនឹងចង់ដឹងជាមួយនឹងពលមានឡានបាទកុំភ្លេចអាចខសាក់សួរឬក៏អាចមកមើលដល់ទីតាំងផ្ទាល់ជាមួយនឹងឡានដែលមានគុណភាពខ្ពស់ជាមួយនឹងឡានដែលមានតម្លៃទូថ្លៃតម្លៃសមរម្យបាទពុកម៉ែបងប្អូននៅរកឯណាបានបាទតម្លៃត្រឹមតែ 2,000 ជាងបាទគឺតម្លៃធូរថ្លៃបាទតម្លៃប្រហាក់ប្រហែលនឹងម៉ូតូអសង់បាទស្រីថ្មីមួយគ្រឿងទេបាទបើសិនជាពុកម៉ែបងប្អូនបាទជ្រើសរើសយកប្រភេទកូនឡាននេះបាទធានាថាឡានយកទៅប្រើប្រាស់មិនមានបញ្ហាបាទជាមួយនឹងឡានម៉ាស៊ីនត្រជាក់ៗខ្លាំងម៉ាស៊ីនស្ងាត់ប្រអប់ដឹករត់ស្រួលបាទធានាថាមិនទាស់ចិត្តបាទប្អូនណាបាទធានាថាមិនទាស់ចិត្តបាទទាំងគុណភាពទាំងតម្លៃសមរម្យតែម្ដងបាទពុកម៉ែបងប្អូនបាទទាំងគុណភាពទាំងត
នៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនពុកលោកមីអ្នកគាំទ្រតាមបណ្ដាញសង្គម YouTube កុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីទទួលបានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។